ពូមិញពុកម៉ែបងប្អូនយាយហ្នឹងណាបើសិនជានៅចិត្តខ្ញុំណាបើខ្ញុំនៅចិត្តហ្នឹងចាបើមិន3ក៏ភ្លៀងក៏5ក៏ភ្លៀងឲ្យថែមមួយជើងឲ្យបត់កទៀតចាណាបងប្អូនគ្នាចាខុនយ៉ាណាค่ะខុនយ៉ាอะไรอะไรของไทยของกัมพูชานะคะนะคะชุดแต่งงานของกัมพูชา you know Thailand คนยานะคนใหญ่คนยาก็รวยควยของไทยนะคะกลวยยา เออ พูด กัมพูชาพูด พูดอะไร ไทยก็ปีไทย fake Cambodia original นะคะ ชุดแต่งงาน ชุดរៀបមង្គលការរបស់កម្ពុជាអំពូមិញពុកម៉ែបងប្អូនចាំខ្ញុំជម្រាបអំពូមិញពុកម៉ែបងប្អូនឲ្យបានស្ដាប់ពីដើមដំបូងក៏ខ្ញុំស្ដាប់មិនបានទាំងអស់ដែរខ្ញុំស្ដាប់ត្រួសត្រាសព្រោះវីដេអូយើងក្បាលពេញ deadline ហ្នឹងគឺគេយកមកកាត់តដែរទេផុសដែរទេចា យាយថៃម្នាក់ហ្នឹងគាត់នៅខ្មែរយើងហ្នឹងឯងចាឬប្អូនស្រីថាគាត់ទៅទៅរៀបចំថតអាឈុតរៀបអង្គការចាតាមប្រពៃណីខ្មែរយើងហ្នឹងមានឈុតកាត់សក់មានឈុតអឺរបៀបគាត់ជាសំអាងប្រចាំប្រទេសកម្ពុជារបស់យើងត្រូវទៅថត promote ឯងបងប្អូននេះចាថត promote ពីសម្លៀកបំពាក់បុរាណខ្មែររបស់យើងណាឈុតណាត្រូវហែចំនួនឈុតណាត្រូវកាត់សក់អីចឹងរៀបតាមប្លង់ចាចាតាមអឺ design តាមប្លង់របស់របស់គាត់ឲ្យ យកមកឌីកលើខ្លួនចាតារាតារាហ្នឹងថតបានទៅឃើញស្អាតបងប្អូនគ្នាចាហើយយាយហ្នឹងចាតណើប្អូនស្រីគាត់ថតហ្នឹងដូចជានៅរីសតបងប្អូនគ្នាចាតាមខ្ញុំមើលផ្ទះឈើហ្នឹងចាឃើញដូចជារីសតហើយរបៀបនៅចិត្តចិត្តគ្នាតែយាយថៃហ្នឹងកំពុងតែនៅនឹងប្រទេសកម្ពុជាយើងដែរដេកនៅខ្មែរយើងដែរយាយប៉ែហ្នឹងមុខបែបបរទេសតែនិយាយភាសាថៃគឺបែបហើយបងប្អូនគ្នាចាប្រទេសថៃគឺសម្បូរកូនកាត់ច្រើនណាស់ ចាថៃគឺអត់មានសុទ្ធទេចាសម្បូរកូនកាត់យាយប៉ែនេះកាត់បរទេសលាយថៃចាកូនកាត់ថៃមកឈរមើលចុះឡើងចុះឡើងរបៀបថាដេកនៅនឹងដែរឬបងអូនស្រីគាត់ឡាយណាថាមកដេកនៅអាអារីសតឬក៏ផ្ទះសំណាក់នឹងដែរចាខ្ញុំស្ដាប់បានណាណាចាបន្ទាប់មកចូលមកឃើញចាមកឃើញយើងអ៊ូអអ៊ូអរបៀបរៀបចំប្លង់ថតអីណាចាឈរមើលចុះឡើងចុះឡើងទៅគាត់ថាមិនស្អាត មិនស្អាតមិនល្អម៉ៃស្រួយណាម៉ៃស្រួយរបៀបគេថាមិនមិនស្អាតម៉ៃស្រួយទៅពេលម៉ៃស្រួយនឹងឯងដែលកូនខ្មែររបស់យើងគាត់នៅចិត្តនឹងធម្មតាដូចតែខ្ញុំដែរទេពាក្យណាដែលយើងអាចចាប់បានណាយើងអាចចាប់បានដូចយើងចេះតិចតិចអញ្ចឹងខ្ញុំថាកុំនិយាយរឿងអត់រៀនភាសាហ្នឹងត្រូវតែរៀនណារៀនដើម្បីឲ្យគេជេរគេដើម្បីគេជេរយើងឲ្យដឹងថាគេជេរយើងដូចបងប្អូនឃើញអត់នេះគេថាឈុតរបស់របស់យើងអត់ស្អាតទេម៉ៃស្រួយណា ឈុតកម្ពុជាម៉ៃស្រួយแล้วវានិយាយថាមិនស្អាតមិនស្អាតមិនល្អមិនស្អាតមិនស្អាតណាហើយវាថាយើងភូតបងប្អូនបានឮព័ត៌មានហ្នឹងណាបានឮព័ត៌មានគេផុសឲ្យគេបានផុសវីដេអូហ្នឹងឯងបងប្អូន live ផ្ទាល់ណាចាជាមួយខ្ញុំមានពេលវេលាខ្ញុំដាក់ឲ្យនេះបើខ្ញុំនិយាយខ្ញុំនិយាយខ្ញុំចូលចិត្តនិយាយឲ្យវីដេអូវែងលម្អិតខ្ញុំអត់ចូលចិត្តនិយាយខ្លីទេវាអត់អស់ពីក្នុងក្នុងខ្លួនរបស់ខ្ញុំធ្វើចាខ្ញុំចង់ចេញមកធ្វើឲ្យវាមានគុណភាពដល់ពេលខ្ញុំធ្វើចង់បានតែ view កាត់តខ្លីៗចាវីដេអូណាត្រូវយកមកខ្លីដោយសារអីវីដេអូគេខ្លីដែរខ្ញុំនិយាយខ្លីទៅតែអ្វីដែលខ្ញុំសំខាន់សំខាន់ខ្ញុំចង់យកមកនិយាយឲ្យវែងនេះចាមកនិយាយថាកម្ពុជាយើងភូតភូតភូតណារបៀបថាឈុតកម្ពុជាយើងនេះឈុតតំណាងជាតិយើងនេះជាឈុតបុរាណខ្មែរយើងរៀបអង្គការភូតอะไรพูดค่ะคนยาไม่กลัวใหญ่ค่ะไม่กลัวยาค่ะ พูดอะไร ไทยแลนด์พูดค่ะ ชุดแต่งงานของกัมพูชานะคะ ไม่ไม่ไทยแลนด์นะทำไม อะไรอะพูดพูดอะไรนะคะฮะคนยาไม่กลัวเจ้าจอยมีเจ้ากันจ้ะมีเจ้ากันด้วยបងប្អូនអត់បានលើធម្មតាខ្ញុំថាបើខ្ញុំនៅជិតខ្ញុំហក់ទៅចាប់បោយសក់យាយហ្នឹងហើយបងប្អូនខ្ញុំនិយាយមិនខ្ញុំស្បត់បងចៃបងចង់ថ្ងៃសនេះបើសិនជាខ្ញុំនៅនឹងដែរបើបើក្នុងសភាពបែបហ្នឹងយាយហ្នឹងធ្វើអញ្ចឹងនេះអូខ្ញុំហក់ទៅបោយសក់វាយហ្មងមែនបងប្អូនបើសិនជាយើងនៅប្រទេសវាវិញហ៊ានតែនិយាយបែបនេះខ្ញុំប្រាប់នេះគ្នាគ្នាគ្នាវាតាំងម៉ានម៉ានដែលរោមនេះអត់រួចខ្លួនទេយើងនឹងខ្ចប់ហើយចាងាប់ឬអត់ដឹងចាអត់ដឹងសំខាន់វាដាក់យើងហើយតែយើងណាយើងអត់ធ្មត់ណាណាយើងយើងចិត្តធ្ងន់ណាស់ធ្ងន់ណាស់គាត់គេនិយាយប៉ុណ្ណឹងគេតប៉ុណ្ណឹងព្រោះអីវាហ៊ាននិយាយហ៊ានថាហ៊ាននិយាយហ៊ានឆ្លោះមកយើងវាតែឯងឃើញអត់វាដឹងថាយើងនេះណាវាដឹងណាវាដឹងស្រែនវាដឹងថាស្រែនយើងនេះយ៉ាងម៉េចបណ្ដោយវាដឹងថាយើងមិនហ៊ានធ្វើអីវាទេយើងខ្លាចគេមិនមែនក្នុងនាមខ្លាចតែ ឃើញគេប៉ុណ្្នឹងហើយយើងខ្លាចទេយើងប្រកាន់ខ្ជាប់នៅគេហៅថាសុជីវធម៌សិលធម៌ចាក្នុងការធ្វើអ្វីមួយពិចារណាចាពិចារណាគិតណាពិចារណាគិតណាហើយនៅក្នុងចំណោមមនុស្សច្រើនទៀតយើងវាអត់ហ៊ានទេចាបើនៅឯកជនភាពយើងគ្រួសារយើងអីខ្លះអាហ្នឹងគ្រាន់ហើយចាគ្នាឯងហ្នឹងមែនខ្ញុំជឿតែគ្នាយើងហ្នឹងគឺយំទាស់គ្នាដាច់កចោលវាយគ្នាមួយថ្ងៃមួយបងកូនឃើញព័ត៌មានហ្នឹងខ្មែរយើងនិងខ្មែរយើងហ្នឹងវាយគ្នាតាមដងផ្លូវគ្មានខ្លាចច្បាប់ផ្លេអីទេតែជាមួយគេនេះអត់ហ៊ានទេអត់ហ៊ានមកខ្ញុំនៅចិត្តវិញខ្ញុំដាក់ហើយខ្ញុំដាក់ឲ្យបងប្អូនខ្ញុំនិយាយមកខ្ញុំចាប់បោចសក់យាយហ្នឹងជប់នឹងចាំងហ្មងហើយលឺសូរតែយាយហ្នឹងដូចស្រវឹងទៀតឬបងប្អូនគាត់ឡាយមកហើយមានបងប្អូនណាទេគាត់ដើរចូលមកគាត់ថាឲ្យងាប់ចោះបងប្អូនពេលដែលគាត់បើឡាយហ្នឹងចាអីយាយហ្នឹងទៅបាត់ហើយរបៀបសន្តិសុខមើលការគាត់ត្រូវរីសតគេហ្នឹងចាគេសម្រួលឲ្យគាត់ចាញ់ណាចាឲ្យចាញ់ទៅឲ្យមកឆ្លោះតាមឆ្លោះចាចាញ់ចាញ់ឲ្យតណៅចុះលើកម្មចរាកាំមុខអាអូននោះដើរបងប្អូនណាបានមើលឡាយដឹងហើយអាអូនថាងាប់ចោះងាប់ចាស់មិនទៅជួយទេកាប់មុខងាប់ចោះហ្នឹងហើយកម្ពីមានពុតបងប្អូនហើយតណៅស្វឹងមិនដឹងទេណាតណៅស្វឹងមិនដឹងទេបងប្អូនគ្នាចាអត់ដឹងទេសំខាន់ស្វឹងមិនស្វឹងសញ្ជាតិនេះគឺវាអាក្រក់ណាស់ខ្ញុំប្រាប់ខ្ញុំនិយាយមែនគ្រាន់តែខ្ញុំធ្វើវីដេអូទូទូក្នុង Facebook នេះមករហូតខ្ញុំឆ្ងល់ដល់ហើយខ្ញុំឆ្ងល់មែនហើយបើខ្ញុំមកឃើញព័ត៌មានថៃខ្ញុំអូសចោលគេនិយាយពីយើងមិនមិនល្អអាក្រក់ខ្ញុំអូសចោលបងប្អូនខ្ញុំអត់ចូលទៅឆ្លោះទេខ្ញុំអត់ចូលទៅឆ្លោះទេខ្ញុំនិយាយខ្លួនឯងមែនសែនយើងគឺសែនយើងមិនចង់ឆ្លោះជាមួយគេមែនយើងអត់ចង់អន្សំរឿងអំពូមីពុកម៉ែបងប្អូនជឿខ្ញុំអត់ខ្ញុំអត់អត់ទេខ្ញុំឃើញវាធ្វើវីដេអូវីដេអូវានិយាយពីយើងមិនមិនខ្ញុំអូសចោលចាហើយពួកវាណាវាស្ដាប់ខ្ញុំនិយាយមិនបានផងណាអាខ្លះវាទៅបកប្រែនឹង translate អីចឹងទៅយកភាសាយើងទៅដប់បកអីថាយើងនិយាយអីពីវាវាចូលមក comment យើងវាជេរយើងបើវាស្ដាប់មិនបានដាក់ comment មកវិញណា comment រូបភាពអញ្ចឹងណាចាខ្ញុំលុកចោលបដ ாய் ខ្ញុំទប់ស្កាត់បដ ாய் ខ្ញុំអត់ឲ្យចូលមកទេខ្ញុំអត់ឲ្យចូលមកទេខ្លាចវាចូលមកច្រើនទៅវាបាត់ page យើងចាបងប្អូនគ្នាចាខ្ញុំមែនខ្ញុំខ្ញុំជឿមែនបងប្អូនគ្នាចាពួកវាអត់ខ្លាចទេឈាមនេះឈាមចោលនេះអត់ខ្លាចទេអញ្ចឹងហើយបើវាយកទឹកដីយើងបានយកទឹកដីគេបានណាបងប្អូនគូវាអាក្រក់ណាស់មីចោលកលួយខួយខុនយាយអញខឹកណាស់ណាកចាស់ចោកចុយនេះអំពូមីងពុកម៉ែបងប្អូនខ្ញុំខឹកមែនណាយ៉ាខុនយ៉ាนะคะឈុតតែងงานของกัมพูชานะคะ Cambodia Original ណា Cambodia Original Thailand copy Thailand fake you know คนยานะคะ វាឃើញយើងវាឃើញយើងពាក់ you know Thailand តា คนยา no good นะคนยา no good พูดอะไร ក៏ទទួលភ្ញៀវ ไทยพูด អត់ទេ ណាលួចប្លន់ឈុតរបស់អញមីចៅអត់បានเหรอនេះកញ្ចាស់ ឥឡូវ ឈុតបុរាណណាប្រទេសកម្ពុជាហ៊ានមកដល់ទឹកដីកម្ពុជាហើយហ៊ានហ៊ានមកមកមកបូលីមិនស្អាតមិនស្អាតមិនស្អាតមិនស្រួយហ៎មិនស្រួយហ៎កលួយកលួយកលួយคนยาสวยคะเออกลวยคนยาสวยสวยจริงค่ะ ហ៎ អ្នកនរគ្នាវាឃើញយើង ចន ឃើញយើង ចនយ៉ាចនคนយ៉ាចនนะคะអឺដាក់ក៏អ៊ំពូមិញពុកម៉ែបងប្អូនខ្ញុំមកវាមិនបាននៅចិត្តហ្នឹងចាវាមិនបាននៅចិត្តហ្នឹងបើបាននៅចិត្តហ្នឹងដឹងទៅវាស់កពស់ដឹងខ្ញុំចាវាស់កពស់ដោយសារមិនមែនវាយខ្មែរគ្នាឯងទេវាស់កពស់វាយយាយយាយហ្នឹងយាយថៃហ្នឹងចាធម្មតាបានវាស់កពស់របៀបខាងយើងហ្នឹងហៅទៅពមៀននេះអញ្ចឹងណាយើងប្រើអំពើហិង្សាទៅលើគេណាចាព្រោះយើងបងប្អូន យើងគ្រប់តែធ្វើអីល្អល្អគ្រប់ច្បាប់ទៅទប់បានយើងទប់អញ្ចឹងណាចាទប់មិនបានយើងកុំបន្នាំបន្ទុកដល់រាជរដ្ឋាភិបាលរបស់យើងហ្នឹងហើយកូនខ្មែរទាំងអស់គ្នាឃើញអត់គេតាមមកឆ្លោះយើងដល់ប្រទេសហ่ะក្នុងប្រទេសយើងគេមកលេងកំសាន្តគេមកតាមដានគេមកមើលណាឃើញអត់ក្មួយក្មួយណាពេញភ្នែកល្អណាស់គេតែម្នាក់ទេគេហ៊ានព្រួតគ្នាអឺគ្នាគេតែម្នាក់ទេណាតែម្នាក់ឯងគេចូលមកណាប៊ូលីឈុតយើងណាក្មួយក្មួយឈឺចាប់ទេខំតែញទៀតក្មួយក្មួយអឺខំតែញអូឆ្ងាញ់ណាស់ឆ្ងាញ់តំណែងថៃអត់មិនបានអូដាច់ខ្យល់ងាប់ដាច់ខ្យល់ងាប់បើមិនបានហូបតំណែងថៃណាក្មួយក្មួយចាអរគុណអំពូ